បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រងនៅ Channel រៀន IT ចឹងថ្ងៃនេះរៀន IT សូមនាំអ្នកទាំងអស់គ្នាមកទស្សនានៅវីដេអូមួយដើម្បីងាយស្រួលអ្នកទាំងអស់គ្នា download វីដេអូចេញពីទូរស័ព្ទ iPhone ឬក៏ Android ចឹងណាអ្នកទាំងអស់គ្នាបាទគឺងាយស្រួលមែនទែនអញ្ចឹងបើសិនណាអ្នកទាំងអស់គ្នាចង់ download វីដេអូបាទពី YouTube អ្នកទាំងអស់គ្នាអាច download បានយ៉ាងងាយអ្នកទាំងអស់គ្នាដោយប្រើកម្មវិធីមួយនេះអ្នកទាំងអស់គ្នាគឺនេះកម្មវិធី Black Hole អ្នកទាំងអស់គ្នាបាទនេះកម្មវិធីមួយនេះអ្នកទាំងអស់គ្នាបាទនេះកម្មវិធីមួយនេះគឺកម្មវិធី Black Hole អញ្ចឹងអ្នកទាំងអស់គ្នាអាច download កម្មវិធីនេះនៅក្នុង App Store ឬក៏ Play Store អ្នកទាំងអស់គ្នាអាចចូលទៅកាន់ App Store មកអ្នកទាំងអស់គ្នាវាយពាក្យថា Black Hole អ្នកទាំងអស់គ្នាហ្នឹងហើយ Black Hole អញ្ចឹងយើងវាយមក Black Hole បាទ Hole ចឹងមកអ្នកទាំងអស់គ្នានឹង search មើលកម្មវិធីនេះមួយនេះអ្នកទាំងអស់គ្នាបាទនេះកម្មវិធី Black Hole Cut អ្នកទាំងអស់ឃើញទេអ្នកទាំងអស់គ្នាបាទចឹងខ្ញុំបាន download រួចហើយនឹងអ្នកទាំងអស់គ្នា download មកនេះគឺ Black Hole Cut អ្នកទាំងអស់គ្នាមួយនេះបាទអ្នកទាំងអស់គ្នានេះមួយនេះចឹងចុចលើ open តែម្ដងបាទអ្នកទាំងអស់គ្នាបាទនឹងចុច open ព្រោះខ្ញុំបាន download រួចហើយចឹងអ្នកទាំងអស់គ្នាបាទចឹងពេលយើងបើក open មកវានឹងឃើញ Black Hole ដូចនេះអ្នកទាំងអស់គ្នាអញ្ចឹងអានេះគឺជាពាណិជ្ជកម្មរបស់គេដែលនិយាយទៅកម្មវិធី free ជាទូទៅគឺគេដាក់ពាណិជ្ជកម្មដើម្បីទទួលបានប្រាក់ចំណូលផ្សេងពីការផ្សាយពាណិជ្ជកម្មអញ្ចឹងយើងចុចខ្វែងមកអញ្ចឹងអ្នកទាំងអស់គ្នាបើសិនអ្នកទាំងអស់គ្នាចង់ទិញកម្មវិធីហ្នឹងដោយមិនចាំបាច់ឲ្យវាលោតពាណិជ្ជកម្មអ្នកទាំងអស់គ្នាចុចលើកន្លែង ADS នេះអ្នកឃើញ ADS គេនៅខាងស្ដាំដៃហ្នឹងអ្នកចុចទៅឃើញកន្លែងនេះ Black Hole អញ្ចឹង remove ADS គឺគេលក់កម្មវិធីនឹងតម្លៃ$4.49 សេនអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចុចបាយមកគឺអ្នកទាំងអស់គ្នាប្រើកម្មវិធីនេះគឺមិនលោតADS ទេ ADS នេះគឺពាណិជ្ជកម្មអ្នកទាំងអស់គ្នាបាទហ្នឹងអូខេអញ្ចឹងវិធីនៃការប្រើប្រាស់នេះទាំងអស់គ្នាឥឡូវខ្ញុំចាក់ចេញសិនមកអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូល download មកនេះពេលយើង download មកវាលោតមកកាន់ screen លើអេក្រង់យើងមួយនេះអ្នកទាំងអស់គ្នាមួយនេះកម្មវិធីមួយនេះចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ YouTube channel យើងមកនឹងឥឡូវអ្នកទាំងអស់គ្នា search វីដេអូណាមួយដែលអ្នកទាំងអស់គ្នាចង់ download ឥឡូវឧទាហរណ៍ថាខ្ញុំចង់ download ចម្រៀងណាមួយចុះឬគេសាពូនមានណាឬបទណាមួយចឹងណាអ្នកទាំងអស់គ្នាបាទនឹងបទណាមួយអ្នកទាំងអស់គ្នាចង់ download ចឹងមកឧទាហរណ៍ថាឥឡូវខ្ញុំចង់ download មួយណាមួយចេះឥឡូវខ្ញុំរកវីដេអូនេះនឹងចង់បានdownload មើលវីដេអូណាចេះនេះវីដេអូ Free Fire បង Pro នេះឬមួយក៏វីដេអូណាមួយក៏បានដែរបងបាទនេះបង V Pro Game យើងអាច download បានអញ្ចឹងណាឥឡូវយកវីដេអូណាដែលតូចបន្តិចមកអូខេបាទហ្នឹងហើយឥឡូវយកវីដេអូនេះរបៀបលេង Free Fire ណាអញ្ចឹងឥឡូវអ្នកទាំងអស់ចុចបើកមកឥឡូវយកលើនេះមកប៉ុន្តែឥឡូវចុច stop សិនកុំឲ្យវាជិបសំឡេងរបស់គេអ្នកនរអញ្ចឹងពេលអ្នកនរចង់ download អ្នកនរចុចលើពាក្យកន្លែង share អ្នកនរ share កន្លែងនេះមកមិនម្ដងទៀតអ្នកនរចុចលើកន្លែង share ទៅនេះអ្នកនរចុចមកបាទចុចមកអ្នកនរយក copy link នេះ copy link នេះ copy link នេះគេចុចលើ copy link មកនេះយើងឃើញអក្សរពាក្យថា copy អញ្ចឹងយើងបាន copy ហើយអញ្ចឹងយើងលាក់អានឹងចូលមកបន្ទាប់មកអ្នកទាំងអស់គ្នាចូលទៅបើកកម្មវិធីមួយនេះអ្នកនរគ្នាបើកកម្មវិធីនេះអ្នកនរគ្នានេះកម្មវិធីនេះអញ្ចឹងអ្នកទាំងអស់គ្នាចុចបើកមកបាទបើកវាមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាឃើញបតុងពណ៌ខ្មៅមួយនេះបតុងមូលជុំវិញអ្នកទាំងអស់គ្នាចុចលើវាមួយមកវានឹងផាស link នៅអូតូហើយវាឲ្យយើងរងចាំ please wait អញ្ចឹងវានឹង download អូតូតែម្ដងអ្នកទាំងអស់គ្នានេះវា download អូតូអ្នកទាំងអស់គ្នាទាំងអស់19មេយើងគ្រាន់តែចុចលើអា link ពណ៌ខ្មៅមូលហ្នឹងទាំងអស់គ្នាគ្រាន់តែចុចមកវានឹង copy អូតូតែម្ដងឥឡូវយើងរងចាំតិចសិនមកអ្នកទាំងអស់គ្នាបាទវាកំពុងតែ download អូខេឥឡូវវា download បានហើយនេះគេថា video save ទៅ camera roll អញ្ចឹងទាំង Android ទាំង iOS គឺយើងប្រើបានដូចគ្នាអ្នកទាំងអស់គ្នាបាទឥឡូវយើង back មកនេះយើងចូលទៅកាន់ camera roll របស់យើងតែយើងមើលឃើញអត់អ្នកទាំងអស់គ្នានេះវីដេអូមិញនេះអ្នកទាំងអស់គ្នាបាទនេះយើងបាន download មិញនេះវីដេអូមួយនេះឃើញទេអ្នកទាំងអស់គ្នាបាទអញ្ចឹងហើយច្បាស់ល្អទៀតអ្នកទាំងអស់គ្នាគឺថាច្បាស់មែនទែនអញ្ចឹងអ្នកទាំងអស់គ្នាប្រើកម្មវិធីមួយនឹងទៅពិតជាល្អមែនទែនអ្នកទាំងអស់គ្នាបាទនឹងហើយឃើញទេអ្នកទាំងអស់គ្នាបាទគឺច្បាស់មែនទែនរបៀបនៃការលេង Free Fire អញ្ចឹងណាហ្នឹងហើយរបៀបកាន់នេះគឺមើលទៅច្បាស់ល្អមែនទែនអ្នកទាំងអស់គ្នាចង់ដឹងថារបៀបលេង Free Fire មិនអីអាច download អញ្ចឹងមកឬមួយវីដេអូចម្រៀងវីដេអូអីក៏បានដែរអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាអាច download មកគឺជាការស្រេចហើយក៏សូមអរគុណច្រើនអ្នកទាំងអស់គ្នាដែលតែងតែគ្រប់គ្រងនៅ Channel រៀន IT អូខេបាយបាយកុំភ្លេចជួបជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយ